Zo'n groep te mreep zo veel met dan ik jom tam naar de stad voor mijn neus om naar de sim sim tam en naar zijn kom YouTube te nog neer. En ik kan echt je maar zo'n tune voor mijn mij mooi kan om te nog zijn taar. Mijn men lee zei te chui se van top hong. Kan ik ben die bong pro mijn net man luk lang om pie panja haar hun kan la kruid veel dat kijk zo'n voor roei. Maar daar luk lang om pie away dit hij pa prejemut. Prejemut de boy jong loop rekord je band je de pie. Maar van top pie kan la. Maar terug met de room krom hap bij de chimin kar aan. Terug bij mijn haar tune kot zo'n kol kun taan. Nien kom pong te min net tam chui chi churan min net kla chui tang lui. Net kla chui tang kring som aan. ខ្លះទៀតបាននាំយកទៅធ្វើកែសម្ផស្សហើយមានអ្នកខ្លះបាទជួយគត់គងនាងឲ្យនាងប្រឡងរហូតដល់ចប់បាទគឺមិនអស់ 100 1រៀលលុះឡើយដោយគាត់ជួយទាំងបាយទាំងទឹកជួយទាំងលុយទាំងកថាវិការនិងមានអ្នកខ្លះទៀតជួយដឹកបាទគាត់ទៅប្រឡងដោយមិនយកមួយកាក់មួយសេននោះទេរហូតមកទល់នឹងពេលនេះបាទមានបុគ្គលមួយចំនួនបាទក៏ឆ្លៀតឱកាសវាយប្រហារចំពោះបាទក្មេងស្រីម្នាក់នេះផងដែរ បាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe នឹង Like Subscribe រហូតឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពីឆានែលខ្ញុំបាទដល់យើងទៅតាមគណនីFacebook របស់បុរសម្នាក់ដែលមានឈ្មោះថាវងបាទវងឋានន្នបានបង្ហោះ សារៀបរាប់លើបណ្ដាញទំនាក់ទំនងសង្គមតក្លួនដោយលើកឡើងថាវគ្គទី3គឺជាវគ្គសំណុំពរឥឡូវនេះបងប្អូនស្រីចាន់ឡាបានផ្លាស់ប្ដូរមុខមាត់ថ្មីហើយពិតជាសប្បាយចិត្តជំនួសបងស្រីណាស់តែអ្វីដែលជាបញ្ហានោះគឺថាធម្មតាការកែសម្ផស្សគឺសុទ្ធតែមានរយៈពេលកំណត់ខែឬឆ្នាំនៅក្នុងការផ្លាស់ប្ដូរ ជាតិថ្នាំឬអ្វីមួយហើយការប្រឡងវគ្គក្រោយក៏ខិតជិតចូលមកដល់ដែរលទ្ធផលធ្លាក់ឬជាប់កាន់តែខិតចូលជិតមកដល់ដូចគ្នាអញ្ចឹងហើយសូមសំណូមពរដល់អ្នកជួយកែសម្ផស្សឲ្យប្អូនស្រីត្រូវតែទទួលយកបាននៅលទ្ធផលទាំងអស់នោះហើយក៏សូមសំណូមពរឲ្យបន្តការជួយកែសម្ផស្សឲ្យមានជារៀងរហូតនៅក្នុងការបដូរថ្នាំដោយមិនគិតថ្លៃសូមកុំបោះបង់នាងចោលក្រោយពេលដែលនាងអត់ប្រយោជន៍សម្រាប់ឲ្យបងប្អូនមួយចំនួនជួយប្រាប់បាទជួយ
ចំណែកឯនាងធីមានសមត្ថភាពក្នុងការចំណាយលុយនៅលើរឿងនេះបែបនេះនោះ มันปะปอดដល់អ្នកដែលជួយនាងដោយសុចរិតស្មោះត្រង់ជាមួយនឹងនាងនោះឡើយហើយមិនសំដៅទៅលើហាងកែសម្ផស្សណាមួយនោះដែរសូមកុំយកបាទប្អូនស្រីដើម្បីតែផលប្រយោជន៍របស់ខ្លួនមកធ្វើឲ្យប្អូនស្រីធ្លាក់នរោះទាំងរស់ដោយឲ្យសោះបាទណាបងប្អូនមួយចំនួនអើយបាទខ្លាំងណាស់បាទនេះគឺជាបាទ សារមួយចំនួនដែលបងប្រុសគាត់សរសេរពិតជាត្រឹមត្រូវមែនតើបាទសង្ឃឹមថាហាងកែសម្ផស្សខាងលើបាទដែលបានកែសម្ផស្សឲ្យប្អូនស្រីហើយបាទបានដឹងបានលឿងសូមជួយដូរជាថ្នាំឲ្យប្អូនណាគ្រប់ពេលដែលប្អូនបាទត្រូវការពីព្រោះជាថ្នាំបាទមានឆ្នាំកំណត់បាទរបស់វាដូច្នេះបាទបងប្អូនប្រិយមិត្តជួយចាំមើលទាំងអស់គ្នាថាហាងកែសម្ផស្សមួយនេះបាទពេលដែល ស្រីឡាអស់ផលប្រយោជន៍សម្រាប់ខ្លួនថាតើចាំមើលគាត់ផ្លាស់ប្ដូរថ្នាំឲ្យដែរឬទេនឹងជួយទ្រទ្រង់បាទស្រីឡាទៀតដែរឬទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមសាប់ស្ក្រាយនិងឡាយចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា